ជាជនរងគ្រោះដោយសារទឹកជំនន់ទូការសរសើរខ្លាំងបច្ចុប្បន្ននេះប្រទេសកម្ពុជាបានកំពុងទទួលរងការវាយប្រហារពីឥទ្ធិពលខ្យល់ព្យុះដែលបណ្តាលឲ្យមានភ្លៀងធ្លាក់ខ្លាំងស្ទើររៀងរាល់ថ្ងៃជាប់ចុះគ្នារហូតបង្កជាទឹកជំនន់នៅតាមបណ្តាខេត្តក្រុងជាច្រើនក្រុងនោះដែរនៅខេត្តដង្កោរាជធានីភ្នំពេញនាពេលប្រមាណថ្ងៃនេះក៏កំពុងទទួលរងការប៉ះពាល់ពីទឹកជំនន់ដ៏ធ្ងន់ធ្ងររហូតត្រូវធ្វើការជម្លៀសប្រជ
មថវិកាប្រមាណ10ទៅ20ម៉ឺនដុល្លារសម្រាប់ជួយសង្គ្រោះបឋមដល់បងប្អូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយទឹកជំនន់ដោយក្នុងនោះអ្នកនាងបានរៀបចំស្បៀងគ្រឿងឧបភោគបរិភោគនានារួមទាំងថវិកាផងចុះចែកដោយដៃផ្ទាល់ដល់ប្រជាពលរដ្ឋតាមបណ្ដាខេត្តមួយចំនួនដែលរងការលិចលង់នោះចំណែកឯអ្នកនាងស្រីអូនដែលគេស្គាល់ថាជាសប្បុរសជននិយមជួយជនទីទ័លក្រម្នាក់ដែរនោះក៏មិនខុសគ្នាប៉ុន្មានពីថកែហាងពេជ្រត្រីដាណាដែរអ្នកនាងបានបញ្ចេញថវិកាផ្ទាល់ខ្លួនប្រមាណ 50,000 ដុល្លារនិងស្បៀងជាច្រើនទៀតជួយដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយអ្នកនាងបានចុះចែកផ្ទាល់ទៅដល់កន្លែងរងគ្រោះតាមបណ្ដាខេត្តដែលរងគ្រោះទាំងនោះទង្វើរបស់អ្នកជំនួយអនឡាញដល់ល្បី២រូបនេះបានធ្វើឲ្យបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះរំភើបចិត្តនិងថ្លែងអំណរគុណយ៉ាងខ្លាំងជាមួយការកោតសរសើរចំពោះទង្វើសប្បុរសធម៌នេះក្នុងនោះសូម្បីតែប្រជាពលរដ្ឋទូទៅក៏បានសម្ដែងការពេញចិត្តចំពោះទឹកចិត្តការលះបង់ពីសំណាក់អ្នកជំនួយអនឡាញ២រូបនេះអមជាមួយនឹងការលើកសរសើរពេញពេញមាត់ផងដែរពិតជាគួរឲ្យសរសើរអ្នកលោកអនឡាញចំនួន២រូបដែលកំពុងតែជួយជនរងគ្រោះដោយសារទឹកជំនន់